Hi សួស្តីបងប្អូននៅក្នុង channel YouTube Mr. MC មុខស្រស់សួស្តីថ្ងៃនេះមកមើលកូនចៅរៀបឆានេះកូនចៅបាទមកបិទមុខបាទណោនោះមេកំពូសាញអូខេអរគុណបងប្អូនដែលបានចូលទស្សនាក្នុង channel Mr. MC រូបស្រស់ថ្ងៃនេះមកធ្វើវីដេអូឃ្លីបតាក់ទងទៅនឹង band ឆាអកេះម្ដងសពដងឃើញ sound ធម្មតាការគេនៅចិត្តពងសាំងចិត្តតាដបងញូបាត់ដបងណាអូខេនេះ drum ពីដាល់នេះពីដាល់ខ្លាចស៊ីមរៀបទៀតមែនអូខេកុំភ្លេចជួយ subscribe កុំភ្លេចជួយ subscribe channel ខ្ញុំផងណា channel Mr. MC មុខស្រស់ជួយលើកខាត់នេះតិចកង់ទៀតហ្នឹងហើយមកឲ្យខាត់នេះតិចមកមកទៅមកមកចុះអាពេលដាក់ភ្លើងឲ្យមើលអានទៅហ៎ប្រមុខតិចខាត់នេះតិចមុខមកប្រមុខត្រូវដាក់នោះវាបាំងដល់ដែរខ្លាំងហើយណាអរគុណជួបគ្នាពេលល្ងាចពេលដែលសោនរៀបចាំខ្ញុំកាត់តចូលឲ្យពេលសោនរៀបណាអូខេអរគុណបាយបាយសួស្តីបងប្អូនទាំងអស់គ្នានៅក្នុង channel YouTube Mr. MC មុខស្រស់ស្វាគមន៍បន្តទៀតពីថ្ងៃមិញបានរៀបបានផ្ដល់វីដេអូទៅនឹងការរៀបឆាកហើយឥឡូវចាប់ផ្ដើមហើយបែនយើងមកដល់អស់ហើយបងឲ្យ check sound នេះស្ដាច់មិចអូនទូចហើយឃើញគាត់ឡើងណាហៅគាត់ផងនៅក្នុង YouTube ណាសៀមួយគាត់ផងហើយជួយ subscribe channel ខ្ញុំផងណាជាប់ហ្នឹងឡាជាប់តិចទៅបានល្បីយើងនៅ YouTube ជួយ subscribe channel ផង Mr. MC មុខស្រស់ជួយ subscribe ផងបងប្អូនណាជួយ subscribe channel ផងហើយដើម្បីបានវីដេអូតាក់ទងទៅនឹង sound តន្ត្រីផ្សេងតទៅច្រើនទៀតណាទី monitor អូខេអរគុណបងប្អូនទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយបន្តទៀតបែនលេងនឹងមានមួយคลิปទៀតណាស្វាគមន៍បន្តទៀតនៅក្នុង channel Mr. MC អូខេឥឡូវនេះបានរៀបចំហើយជួយ subscribe channel ផងណាcontrol កន្លងមកសាប់បែបនេះមកខាងនេះមកខាងណាអរគុណចំពោះការទស្សនាវីដេអូមួយនេះសូមជួយ subscribe channel ខ្ញុំមួយផង Mr. MC មុខស្រស់អរគុណជួបគ្នានៅវីដេអូក្រោយ